ទាំងអស់គ្នាបាទក្នុងវីដេអូនេះដែរគឺខ្ញុំមានមេរៀនមួយគឺតកតងជាមួយនឹង Reactjs បាទអ្វីទៅគឺជា Reactjs គឺជាweb application មួយសម្រាប់ធ្វើឡើងសម្រាប់build នៅ front end បាទដែលយើងទាំងអស់គ្នានៅឃើញ website មួយចំនួនដូចជា website តកតងជាមួយនឹងការលក់ទិញអីវ៉ាន់អីផ្សេងៗបាទឬក៏ app ជាដើមអញ្ចឹង React គឺវាមានតួនាទីbuild source code សម្រាប់បង្កើតនៅ interface មួយសម្រាប់ឲ្យអ្នកទាំងអស់គ្នាឃើញនៅភាពស្រស់ស្អាតបាទអញ្ចឹងដើម្បីបង្កើតបានយើងទៅចូល Reactjs បន្ទាប់មកយើងបង្កើត folder មួយសិនឧទាហរណ៍ថាយើងបង្កើត folder នេះមួយហើយបាទអញ្ចឹង folder របស់យើងអត់មានអីទេមានន័យថាយើងបង្កើតដើម្បីគេបង្កើត project ក្នុងហ្នឹងអញ្ចឹងយើងទាញដាក់មកយើងបើក VS Code យើងទាញ project នឹងចូលមកបាទយើងគេ apply to បាទអញ្ចឹងយើងទាញចូលបានហើយតមកទៀតយើងបិទ terminal សិនអូខេបន្តមកទៀតពេលដែលយើងទាញ project នឹងចូលបានហើយយើងចូលគេចូល terminal មកចូល terminal វានឹង load ចូលនៅ project ឡើងនេះឲ្យបាទអញ្ចឹងចូលយើងឲ្យគេយើងចូល project របស់យើងហើយប៉ុន្តែយើងឲ្យគេយើងបង្កើតយើងបង្កើត project របស់គេ Reactjs អញ្ចឹងបង្កើតនៅ Reactjs យើងចូល command prompt ឲ្យគេយើងមាន nph យើង command មកវិញ nph អីគេ create ps react app ហើយយើងដាក់ឡើងនេះយើងដាក់គេ project name របស់យើងហ្នឹងគឺគេ web app គឺ web apps sorry ដល់ដល់ខ្ញុំភ្លេចមើលកន្លែងនេះមិនមែន npm ទេnph បាទអញ្ចឹងវា full project របស់ Reactjs យើងបាទអញ្ចឹងនេះយើងបង្កើតបានហើយយើងបង្កើតបាន project ហើយបាទវាមានច្រើនមាន app cs វាមានអីគេ app.js ឡៃនេះហើយគឺជា route សម្រាប់គេសម្រាប់ start up project របស់យើងបាទវាមានអីច្រើនទៀតវាមាន JSON វាមានច្រើនទៀតដែលយើងមិនបាច់ប៉ះពាល់វាទេហ្នឹងតោះឥឡូវដើម្បី run project បានយើងចូលដើម្បីចូល project យើងនេះអញ្ចឹងកាលណាយើង run project របស់យើងចូលបានយើងត្រូវចូល project យើងសិនអញ្ចឹងចូល project របស់យើងចូល cd មកដើម្បីយើងចូល cd app ដល់ web app បាទដល់មកទៀតយើងវា comment ថា npm start អូខេអានេះដោយសារខ្ញុំវា run នៅលើ port 3000អញ្ចឹងវាសួរថាខ្ញុំមាន run port 3000ហើយអញ្ចឹងវាសួរថាមានចង់ run order អញ្ចឹងយើងវាយមកពីយ៉ាវាយអូខេនេះគឺជា project របស់ Reactjs បាទគឺជា main project របស់យើងមានន័យថាដែលវា run នៅលើ port 3001នេះបាទវីដេអូនេះមានតែប៉ុណ្ណឹងបាទចាំជួបគ្នានៅវីដេអូក្រោយដែលតជាមួយនឹងមេរៀនទី1បាទសូមអរគុណ